ណាតែងបានត្រង់ពួនហើយនឹងត្រីកណេលញ៉ាំនៅស្លោមទូគ្រឿងហូបលេងយើងដាំទឹកវាស្រស់ត្រីកុំឲ្យវាជាតិស្អាតដាំទឹកវាកោសយកអាសាឡាលើត្រីនឹងចេញ